គ្រូពេទ្យល្បីឈ្មោះប្រាប់ល្បិចប្រាំបើធ្វើតាមនោះទោះធ្លាប់គេងមិនងាយលក់ខ្លាំងក៏គេងលក់យ៉ាងស្រួលដែរមនុស្សពេញវ័យត្រូវការការគេងយ៉ាងតិច 6 ទៅ 8ម៉ោងក្នុងមួយយប់ដើម្បីឲ្យកោសិកាដែលខូចខានអាចជួសជុលបានឡើងវិញផ្ទុយទៅវិញអ្នកគេងមិនបានគ្រប់គ្រាន់នឹងប្រឈមមុខនឹងជំងឺជាច្រើនទាំងជំងឺផ្លូវចិត្តក៏ដូចជាជំងឺបាក់ទឹកចិត្តជំងឺថប់អារម្មណ៍ជំងឺពិបាកផ្ចង់អារម្មណ៍ ADHD នឹងជំងឺផ្នែករាងកាយដូចជាបញ្ហាបេះដូងជំងឺប្រព័ន្ធសរសៃប្រសាទឬសូម្បីតែជំងឺទឹកនោមផ្អែមជាដើមមកដល់ត្រង់ចំណុចនេះចាបៃតងសូមសួរបងប្អូនថាតើរាល់យប់ចូលគេងមកប៉ុន្មានពិបាកនៅក្នុងការគេងលក់ដែរឬទេគេងស្រួលឬទេគិតថាខ្លួនឯងគេងបានគ្រប់គ្រាន់ឬទេនៅក្នុងអត្តបទដ៏ខ្លីមួយនេះចាបៃតងនឹងនាំបងប្អូនដែលពិបាកគេងលក់ឲ្យគេងគ្រប់គ្រាន់ គេងស្កប់ស្កល់អំពីក្បួនរបស់វិជ្ជបណ្ឌិតដល់3ឈ្មោះមកពីប៉ែកអឺរ៉ុបដែលអនុវត្តរួចគេងលក់ស្រួលបានដូចចិត្តសាស្ត្រាចារ្យវិជ្ជបណ្ឌិត Colin SP កើតនៅក្នុងឆ្នាំ 1965ពលគឺគាត់មានអាយុ65ឆ្នាំហើយដែលជាអ្នកជំនាញផ្នែកការគេងជនជាតិស្កុតឡែនសាស្ត្រាចារ្យវិជ្ជបណ្ឌិត Colin SP ក៏ជាអ្នកជំនាញក្នុងគ្លីនិកសរសៃប្រសាទនៅសាកលវិទ្យាល័យ Oxford ផ្នែកពិសេសនៃជំនាញគាត់គឺគាត់ធ្វើនៅក្នុងការវាយតម្លៃនិងការការព្យាបាលបញ្ហានៃការគេងការគ្រប់គ្រងការគេងមិនលក់ដោយប្រើប្រាស់វិធីព្យាបាលចំនួន 2 បច្ចុប្បន្នលោកគឺជានាយកមជ្ឈមណ្ឌលស្រាវជ្រាវការគេងរបស់សាកលវិទ្យាល័យ Oxford និងជាស្ថាបនិកនៃ Sleepy នៅថ្ងៃនេះចាស់បៃតងសូមលើកពីគន្លឹះកំពូលទាំង 5 របស់លោកដែលបានសិក្សា ចំណុចទី 1 កុំឆ្លៀតគេងពេលថ្ងៃឬពេលទំនេរប្រសិនបើអ្នកមានបញ្ហាក្នុងការគេងមិនងាយលក់នៅពេលយប់ពេលថ្ងៃអ្នកប្រហែលជាងងុយគេងមានអារម្មណ៍ចង់គេងប៉ុន្តែអ្នកមិនគួរឆ្លៀតគេងបែបនេះទេព្រោះបើអ្នកគេងថ្ងៃប្រៀបដូចជាអ្នកបំពេញធម៌ពលរួចហើយនឹងធ្វើឲ្យអ្នកកាន់តែពិបាកគេងនៅពេលយប់ប៉ុន្តែបើអ្នកងងុយពេលអ្នកកំពុងបើកបររឬកំពុងធ្វើសកម្មភាពណាដែលគ្រោះថ្នាក់វាគឺជាករណីលើកលែង ហេតុនេះប្រសិនបើអ្នកមានអារម្មណ៍នឿយហត់នៅពេលថ្ងៃសូមក្រោកឡើងដើរទៅមុខទទួលយកខ្យល់អាកាសបរិសុទ្ធឬធ្វើអ្វីមួយលេងដូចជាស្វែងរកពាក្យគន្លឹះលបងប្រាជ្ញាផ្សេងៗទៀតទី 2ប្រសិនបើអ្នកមិនហត់ទេសូមភ្ញាក់ឡើងទោះជាអ្នកពិបាកគេងក៏ដោយក៏កុំបង្ខំខ្លួនឯងឲ្យគេងបើគេងមិនលក់ងើបមកកុំគេងសញ្ចឹងថាហេតុអ្វីបានជាគេងមិនលក់ត្រូវក្រោកពីគេង 2 3 នាទីហើយទទួលភេសជ្ជៈផ្សេងៗដែលគ្មានជាតិស្ករឬជាតិកាហ្វេអ៊ីនហើយចាំត្រឡប់ទៅគេងវិញនៅពេលដែលអ្នកមានអារម្មណ៍ថាងងុយគេងបន្តិចចំណុចទី 3ដាក់ផែនការយកសុខភាពល្អការញ៉ាំអាហារឲ្យមានសុខភាពល្អនិងការធ្វើលំហាត់ប្រាណជាច្រើនគឺជាវិធីដ៏ល្អក្នុងការជួយឲ្យអ្នកគេងលក់ស្រួលការដែលមានសុខភាពរាងកាយល្អនឹងជួយឲ្យការគេងនៅពេលយប់កាន់តែប្រសើរ ទី 4កុំតានតឹងពេលគេងមិនលក់ហើយគិតការគេងច្រើនពេកការព្យាយាមបង្ខំខ្លួនឯងឲ្យគេងនិងកាន់តែធ្វើឲ្យអ្នកភ្ញាក់ដឹងខ្លួនគេងមិនលក់លើសដើមអ្វីដែលអ្នកគួរធ្វើគឺរៀនសូត្រពីរបៀបសម្រាកទាំងរាងកាយសម្រាកទាំងចិត្តរបស់អ្នកជំនួសវិញធ្វើចិត្តឲ្យស្រួលកុំបង្ខំដាក់ការគិតផ្សេងៗចុះហើយសំងំគេងការធ្វើបែបនេះនឹងជួយឲ្យអ្នកគេងលក់ស្រួលជាងមុនចំណុចទី 5 រក្សាកំណត់ហេតុនៃការគេងបរិមាណនៃសម្លេងពន្លឺនិងការរំខានពីអវយវ័យនៅក្នុងបន្ទប់គេងនៅពេលវេលាដែលអ្នកញ៉ាំឬសូម្បីតែសីតុណ្ហភាពនៃបន្ទប់គេងក៏ប៉ះពាល់ដល់អ្នកដែលគេងលក់ស្រួលបានដែរការរក្សាកំណត់ហេតុនៃការគេងដើម្បីកត់ត្រាអំពីលក្ខខណ្ឌដែលអ្នកគេងយប់មុនអាចមានប្រយោជន៍ជួយអ្នកឲ្យដឹងពីរបៀប ពីការគេងរបស់អ្នកប្រែប្រួលពីមួយយប់ទៅមួយយប់ហើយអាចជួយឲ្យកត់សម្គាល់ពីគំរូដែលល្អបំផុតមួយនៃការគេងរបស់អ្នកឧទាហរណ៍អ្នកគេងលក់ស្រួលនៅក្នុងសីតុណ្ហភាពត្រជាក់គ្មានពន្លឺរំខានឬមានសំឡេងភ្លេងតិចៗជាដើមជាមួយគ្នានេះអ្នកអង្គញាវិជ្ជមណ្ឌិតគួចមេលីក៏ធ្លាប់មានប្រសាសន៍ថាបើមនុស្សម្នាក់ដែលពិបាកនៅក្នុងការគេងគេងមិនងាយលក់ មុនពេលចូលគេងត្រូវយកទឹកដោះគោឆៅឬទឹកដោះគោស្រស់មួយកែវទៅកម្ដៅឲ្យក្ដៅអ៊ុនៗហើយផឹកជារៀងរាល់ថ្ងៃការផឹកទឹកដោះគោក្ដៅអ៊ុនៗមួយកែវមុនពេលចូលគេងជួយឲ្យឆាប់គេងលក់10 ទៅ 15 នាទីបន្ទាប់ពីផឹក
nẹ nâng tôn trọ bọ phânê kênh lũa chạy chìa mần khàn.